ថាសាសនាកាន់ឬមិនកាន់នឹងរាល់ថ្ងៃនឹងវាជាប់ជាមួយអាសបកនឹងទៅទៀតហើយសាសនាវាមានច្រើនប្រភេទអញ្ចឹងយើងហៅថាសាសនាអញ្ចឹងចុះប៉ុន្តែមែនទែនសាសនានឹងពុទ្ធប្រើសម្រាប់តែពុទ្ធសាសនានឹងឯងព្រះអង្គដែរហៅនៅក្នុងលទ្ធិដតេថាជាសាសនាផងអញ្ចឹងឯងបានពួកនិក្រុនពួកអីឬក៏ពួកណាពួកណីគេដឹកនាំអីគេប្រើអាចារ្យផ្សេងផ្សេងវាតៈបោះអាចារ្យនេះវាតៈបោះអាចារ្យនោះអញ្ចឹងដូចវាតៈបោះបុរណៈកសបៈអានឹងគឺហ្នឹងគេចាត់ជាសាសនាប៉ុន្តែពុទ្ធហៅថាវាតៈបោះនេះវាតៈបោះនោះអញ្ចឹងទៅទេសាសនានឹងវាត្រូវមានប្រកបអង្គនៅក្នុងពុទ្ធសាសនាតែមួយខាងហ្នឹងព្រះអង្គហៅបើឥឡូវយើងហៅយេស៊ូអីសាសនាដែរតាមបាលីភាសានោះវាច្បល់គ្នាទៅរហូតដល់អង់គ្លេសគេប្រើពាក្យត្រូវពាក្យ religion នោះ religion អ្នកអ្នកមានជំនឿមុតមមចំពោះលទ្ធិអីមួយចឹងទៅប៉ុន្តែហើយយើងមកបក religion មកសាសនាហ្នឹងបានយើងពិបាកចែកហងៃហ្នឹងរហូតដល់អ្នកខ្លះមិនហ៊ានហៅពុទ្ធសាសនាថាជាសាសនាផងពីព្រោះវាវាន់ពាក្យមួយ religion ហ្នឹងហើយបើការកើតឡើងនៃសាសនាទាំងអស់ក្រៅពីពុទ្ធសាសនាយើងមិនទៅវិនិច្ឆ័យថាគេអាក្រក់ល្អអីយ៉ាងម៉េចទេប៉ុន្តែมันអាចនិយាយថាសាសនាណាក៏ល្អដែរมันអាចឯងព្រោះវាតាមកម្រិតស្អីដែលគេបង្កើតឡើងវាត្រូវពាក់ព័ន្ធនឹងកម្រិតអ្នកបង្កើតអញ្ចឹងបើកម្រិតនៃអ្នកបង្កើតនឹងមានការយល់ដឹងពីច្បាប់ធម្មជាតិច្រើនអញ្ចឹងវាមិនសូវខុសទេតែបើអ្នកបង្កើតនឹងកើតពីជំនឿផ្ដេសផ្ដាសជាសាសនាដែលគេបង្កើតឧទាហរណ៍ដូចជានៅឥណ្ឌានឹងរាប់រយនឹងដូចអធិស្ស្រ័យដែលស្មើប្រើពាក្យសាសនាអញ្ចឹងធាតពិតពុទ្ធហថាវាតៈជាលទ្ធិឬក៏វាតៈនៃអាចារ្យនេះអាចារ្យនោះបើឥឡូវនិយាយឲ្យយល់គ្នាថាអញ្ចឹងចុះខ្លះទៅគោរពគោខ្លះទៅគោរពកដោខ្លះទៅគោរពពស់អាសេរពឹសអីចឹងទៅអពួកខ្លះនឹងទៅស៊ីអាចគោគេហៅថាប្រព្រឹត្តវត្តគោប្រព្រឹត្តវត្តឆ្កែអីចឹងណាហៅថាសីលបតបរាមាសនោះដល់គេគិតថាកាលណាស៊ីអាចគោចឹងទៅទៅស៊ីស្មៅទៅធ្វើចឹងទៅវាបរិសុទ្ធយល់ចឹងអាហ្នឹងដែលយើងយល់ហ្នឹងសាសនាណាក៏ល្អល្អមិនបើអញ្ចឹងទៅស៊ីអាចគោកើតមេរោគពេញតែខ្លួនយើងត្រូវបែងចែកដែរកុំនិយាយមួយម៉ាត់ថាសាសនាណាក៏ល្អទីមួយយើងអត់ខ្វល់ហ្នឹងយើងអត់ខ្វល់ណាក៏បានដែរដូច្នេះអញ្ចឹងរបៀបដូចស្មានឆ្លាតលើឧទាហរណ៍អញ្ចឹងថាដូចយើងទៅពេទ្យអញ្ចឹងហ្នឹងពេទ្យណាក៏ល្អដែរវាមិនមែនទេពេទ្យខ្លះមានវិជ្ជាជីវៈត្រឹមត្រូវខ្លះទៅទិញសញ្ញាបត្រគេមកធ្វើអីអញ្ចឹងចាក់គេងាប់អស់វាត្រូវតែជ្រើសវាត្រូវតែអញ្ចឹងមិនមែនយើងថាឈឺទៅសិង្ហបុរីទៅណាទៅថៃទៅអីទេបើយើងគិតថាពេទ្យណាក៏ល្អនោះប៉ុន្តែបើនិយាយថាពេទ្យណាក៏ព្យាបាលចង់ឲ្យជាដែរអានឹងអាចត្រូវច្រើនគង់តែមានពេទ្យចិត្តអាក្រក់ទេប៉ុន្តែថាបើនិយាយថាណាក៏មានបំណងចង់ឲ្យជាដែរអានឹងអាចត្រូវច្រើនទៅថាសាសនាណាក៏ចង់ដឹកនាំមនុស្សឲ្យល្អដែរអានឹងអាចត្រូវច្រើនតែណាក៏ល្អដែរត្រូវមើលវិធីផងវិធីដឹកនាំណានាំទៅណា
យើងថាល្អទាំងអស់នោះត្រូវមើលផងថានាំទៅណាខ្លះនាំទៅសម្លាប់គេនឹងដោយគិតថាងសម្លាប់ទៅបានផ្គាប់ចិត្តព្រះអីចឹងទៅអូអានឹងល្អហ្នឹងណាមានអ្នកកាន់លទ្ធិសាសនាមួយប្រកាសមេគ្រូអាត្មាឬផ្ទាល់តាជាអាត្មានៅខ្វៀលទាប្រកាសណាមេគ្រូគេថាសម្លាប់មនុស្ស3ប្រភេទអត់បាបទេព្រះអនុគ្រោះហើយបំពេញចិត្តព្រះទី1សម្លាប់ចោលទី2សម្លាប់អ្នកលួចប្រពន្ធគេទី3សម្លាប់អ្នកណាចូលមកកាន់សាសនាយើងហើយចេញទៅវិញណាចូលមកកាន់សាសនាយើងហើយចេញទៅវិញឬក៏អ្នកដែលកើតនៅក្នុងជនជាតិយើងចង់ទៅកាន់សាសនាផ្សេងអានឹងសម្លាប់អ្នកហ្នឹងអត់បាបទេអញ្ចឹងហ្នឹងបិទសិទ្ធបិទសេរីចាញ់ទាំងគេធ្វើគណៈបពាជាធិបតីទៅទៀតយើងចេះថាល្អល្អអាចណៃល្អប៉ុន្តែកន្លែងខ្លះវាមិនល្អអញ្ចឹងដែរយើងត្រូវចេះគិតផងអញ្ចឹងហើយបានគេសួរព្រះសម្មាសម្ពុទ្ធថាតើលទ្ធិណាដែលល្អនោះក្នុងបីដក16គេសួរបងអាចារ្យនៅដតីដតីចេះតែនិយាយថានេះពួកព្រាមពួកអីនឹងបរិសុទ្ធនៅនេះគេថាគេល្អនៅនេះគេថាគេល្អយើងមនុស្សតកាន់អីវាថានឹងល្អហើយប៉ុន្តែគាត់ថាតើគាត់សម្រេចចិត្តយ៉ាងម៉េចបើម្នាក់ម្នាក់គ្រប់អីចេះតែអួតថានឹងល្អអញ្ចឹងបានព្រះអង្គអត់មានចាច់អ្នកទាំងអស់គ្នានឹងណានឹងម៉េចព្រះអង្គថានេះមិនកើតអនុមិនកើតអីព្រះអង្គមិនទៅថាអីទេបានព្រះអង្គថាយើងមានពេលវេលាតាមកំណត់បើយើងដើរទៅមើលអានេះខុសអានេះត្រូវអានេះខុសអានេះត្រូវឆ្លោះគ្នាមកជីវិតហ្នឹងវាមិនចប់ថ្ងៃហ្នឹងមានលទ្ធិប៉ុណ្ណឹងថ្ងៃក្រោយគេបង្កើតលទ្ធិស្អីទៀតក៏គុកក៏ដីពេញហ្នឹងឯងបងប្អូនព្រះអង្គឲ្យមើលអញ្ចេះនៅក្នុងទីណាក៏ដោយមិនតែនៅក្នុងសំណាក់តថាគតនេះទេណាក៏ដោយផ្លាកស្អីក៏ដោយណៃទៅឆែកមើលទៅឲ្យតែឃើញអរិយមគ្គមាននៅហ្នឹងត្រូវហ៎បើអត់មានអរិយមគ្គនៅហ្នឹងទេវាមិនត្រូវទេទោះបីជានៅក្នុងសំណាក់ពុទ្ធសាសនានេះក៏ដោយអើតែមិនដើរតាមអរិយមគ្គអង្គ8គឺខុសហើយហើយកាន់ផ្លាកកោតងោលបួសស្លៀកម៉េចក៏ដោយតែមិនដឹកនាំតាមអរិយមគ្គអង្គ8ខុសហើយខុសតែមកហ្នឹងហើយឯងចង់ថាឯងកាន់សាសនាមិនកាន់សាសនាហីទៅប៉ុន្តែសួរថាតើដើរតាមផ្លូវត្រូវនឹងអត់មានសម្មាទិដ្ឋិប្រាជ្ញាយល់ឃើញត្រូវសម្មាសង្កប្បៈការត្រេះរិះត្រូវសម្មាវាចាសម្ដីត្រូវសម្មាកម្មន្តៈការងារត្រូវសម្មាអាជីវៈចិញ្ចឹមជីវិតត្រូវសម្មាវាយាមៈព្យាយាមត្រូវសម្មាសតិសេចក្ដីរលឹកត្រូវសម្មាសមាធិនឹងការតម្កល់ចិត្តឲ្យវានឹងល្អត្រូវនឹងណាក៏ដោយណែឯងចង់ថាកាន់សាសនាមិនកាន់សាសនាមិនថាក៏បានឲ្យតែធ្វើត្រូវហើយណែឯងថាអ្នកនៅមួយប្រពុតក៏ដោយប៉ុនបំដើតាមនឹងមានតែត្រូវស្អីមិនត្រូវទេអញ្ចឹងហើយបើអ្នកបួសធ្លាក់នរកមកកោកហ្នឹងមិនថាអូព្រះអង្គអះអាងដល់មកបួសហើយលែងធ្លាក់នរកអីណាមានប្រែតវិខខមានប្រែតភិក្ខុណីមានប្រែតឧបាសកប្រែតឧបាសិកាមកកោករឿងអីរឿងដើរខុសពីផ្លូវហ្នឹងឯងហ្នឹងហើយយកតែតម្រង់ហ្នឹងយកតែបែបផែនហ្នឹងវាអត់សំខាន់
រឿងហ្នឹងសំខាន់ទៅលើកិច្ចប្រតិបត្តិនិងការយល់ត្រូវព្រះពុទ្ធចុងក្រោយកន្លែងហ្នឹងច្បាស់ច្បាស់ថាអ្នកឯងចង់និយាយថាខ្លួនឯងជាស្អីនិយាយទៅមិននិយាយថាជាស្អីអត់ទៅប៉ិនសំខាន់ថាបើអរិយមគ្គមានដរាបណាហ្នឹងការសម្រេចផ្លែផ្កាជាបុគ្គលយល់ត្រូវដល់ត្រូវនោះមានតារាបនោះអញ្ចឹងហើយបានជាការរំដោរធាននឹងវាមានតាមលំដាប់លំដោយចុងក្រោយវានៅតែរូបភាពវាអស់អស់ផ្លូវអរិយមគ្គនឹងទៅអស់លីងទៅហើយយើងមើលមកឥឡូវនៅលើតាពាក្យថាតែប៉ុនមនុស្សធ្វើសួរមានប្រមាណមិនបាច់និយាយនៅតាមភូមិតាមស្រុកនិយាយទៅតាមវត្តដែលពយល់អរិយមគ្គទេទៅថ្ងៃសិលដែរពយល់អរិយមគ្គហ្នឹងទេអ្នកយល់ត្រូវនឹងយល់ម៉េចអ្នកនិយាយត្រូវនឹងនិយាយម៉េចគិតត្រូវនឹងគិតម៉េចឬក៏នាំគ្នាឲ្យទៅធ្វើខុសទៅរហូតនិយាយបែកទៅលើកន្លែងហ្នឹងសុទ្ធតែនាំទៅស្រោចទឹកហ្នឹងដើរតាមអរិយមគ្គឬក៏ប្រះជាអរិយមគ្គគឺ completely different មិនស្រៀងស្រៀងទេណា completely different opposite ហ្មងគឺផ្ទុយហ្មងផ្ទុយស្រឡះពីអរិយមគ្គហ្មងនាំទៅប៉ុននេះប៉ុននោះហ្នឹងសួរតែដើរតាមអរិយមគ្គឬក៏ដើរចោលអរិយមគ្គគឺដើរចោលរាប់គឺថាមួយទៅលិចមួយទៅកើតហ្មងអញ្ចឹងវាអត់សំខាន់ទេអត់សំខាន់ណាស់ឯងកាន់ពុទ្ធសាសនានិយាយថាអញ្ចឹងអញ្ចឹងអាត្មាសប្បាយចិត្តអ្នកស្ដាប់អាត្មាក្មេងៗក្រោយគាត់មិនដែលទៅវត្តអីផងមកគាត់យល់អាត្មាសប្បាយចិត្តដូចបងម្នាក់គាត់មកនិយាយទាំងទឹកភ្នែកផងពីក្មេងគាត់ក្លបទៅឆើចទៅអីឡើងច្រើនឆ្នាំពីក្មេងម្ដាយនាំទៅវត្តនាំទៅវត្តគាត់អត់យល់ទៅស្ដាប់ទៅលោកសូត្រក៏មិនយល់ស្អីក៏មិនយល់គាត់វាកើតបញ្ហាផ្លូវចិត្តគាត់បាក់ចិត្តគ្មានណាបយល់អីគាត់ទៅឆើចទៅឆើចទៅបានអាចារ្យគេបយល់អីខ្លះឲ្យព្រេគាត់ខ្លះទៅដូចគ្រាន់តែវាមិនស្រឡះចិត្តនឹងវានៅតែមិនពូវាអត់យល់ទៅគាត់ផ្ដើមស្ដាប់ថ្មប្រហែលជា5ខែអីប៉ុណ្ណឹងគាត់ច្បាស់ហ្មងនៅនេះសោះស្ដាប់តែ5ខែចូលឆើចប្រហែលឆ្នាំក៏លែងទៅដែរហើយគាត់ប្រាប់ថាឥឡូវគាត់មិនដឹងថាហៅខ្លួនគាត់ជាស្អីបុឌីសក៏មិនមែនគ្រីស្ទក៏មិនមែនព្រោះគាត់មើលទៅគាត់វាអត់ដូចគេបើគេហៅខ្លួនគេជាបុឌីសត្រូវទៅវត្តត្រូវទៅបន់នេះបន់នោះអីដូចចាស់ចាស់ចឹងគាត់វាអត់អញ្ចឹងព្រោះគាត់យល់ធម៌ទៅវាអត់អញ្ចឹងពុទ្ធអត់ដឹកនាំអញ្ចឹងផងហើយទៅគ្រីស្ទក៏ដូចមិនមែនទៅនាំទៅរកសច្ចធម៌គាត់ថាឥឡូវខ្លួនគាត់នឹងគាត់មិនអាចហៅថាគាត់ជាគ្រីស្ទៀនឬក៏បុឌីសអីទៀតកើតទេតែបុទ្ធានៅក្នុងបេះដូងគាត់ហ្មងតាមរយៈការស្ដាប់អាត្មាបយលអញ្ចឹងទៅគាត់ថាគាត់មិនមែនជាគ្រីស្ទៀនទៀតគាត់មិនមែនជាបុឌីសដូចគេដូចឯងទេក៏ប៉ុន្តែពុទ្ធណាស់នៅក្នុងបេះដូងគាត់នៅក្នុងបេះដូងគាត់ហើយគាត់សុំឲ្យអាត្មានឹងបន្តការនិយាយនឹងទៀតដើម្បីឲ្យគេយល់ពីពុទ្ធនឹងឲ្យច្បាស់អញ្ចឹងឃើញទេវាអត់សំខាន់ទេដល់គាត់យល់អញ្ចឹងណាលែងសំខាន់បាទលែងសំខាន់ណាខ្ញុំជាគ្រីស្ទៀនណាខ្ញុំជាបុឌីសអត់សំខាន់ទេបើបុឌីសជាលក្ខណៈយល់ត្រូវមែនទេប៉ុន្តែបុឌីសទៅវត្តទៅសុំទៅសុកទៅសុំទៅទឹកមុននឹងបុឌីសអញ្ចឹងទៅបុឌីសទៅអីវិញវាន់វិញហ្នឹងអាត្មាដឹងអាត្មាដឹងថាអាត្មានិយាយហ្នឹងគេសប្បាយចិត្តទេបានបើអាត្មាមិននិយាយមិនសូវណានិយាយទេ
ឯនៅតែនិយាយចឹងពូយល់ហើយហើយបើថាត្រូវលៀបត្រូវការលៀបត្រូវការសក្ការៈនិយាយដូចស្មានហ្នឹងអត់ហើយមានទេពូអត់ចេះបញ្ចូលយាយយាយហ៎